គឺខ្លាចអ្នកលក់ចំណេញ នឹកឃើញអត់តែរឿងនេះតាក់ទងខ្ញុំចង់និយាយតាក់ទងជាមួយនឹងការប្រើប្រាស់របស់ផ្លាស្ទិកឬក៏ថង់ផ្លាស្ទិកដែលយើងទៅចង់ខ្ចប់អីវ៉ៃអវ៉ាន់អីណាពេលយើងទៅទិញមកចឹងអ្នកលក់គាត់ខ្ចប់ឲ្យហ្នឹងខ្ញុំគិតថាបើកាត់បន្ថយបានគួរតែកាត់បន្ថយទៅក្នុងការប្រើប្រាស់ថង់ផ្លាស្ទិកឧទាហរណ៍ពេលយើងទៅផ្សារទៅយើងទៅទៅផ្សារទៅអីទៅយើងមានថង់សម្រាប់ខ្លួនឯងខ្ញុំមានថង់មួយសម្រាប់ខ្លួនឯងទៅសម្រាប់យកទៅច្រកអីវ៉ាន់ពីផ្សារមកឲ្យគ្នាយើងទៅទិញអីចឹងទៅអាហ្នឹងអាចច្រករបស់ស្ងួតស្ងួតបានអាយើងមានដើម្បីសម្រាប់ទៅច្រករបស់ខ្លួនឯងចឹងមកមិនហាច់មិនបែបថាមិនចាំបាច់ឲ្យអ្នកលក់គាត់ច្រកឲ្យអាពេលហ្នឹងវាវាវាជួយកាត់បន្ថយក្នុងការប្រើប្រាស់ថង់ប្លាស្ទិកដែរឥឡូវយើងសាកគិតមើលប៉ុន្តែពេលខ្លះអ្នកខ្លះគាត់ការគិតរបស់គាត់គឺផ្សេងមួយថាបើសិនជាយើងទៅទិញហើយយើងអត់យកថង់ពីអ្នកលក់យើងមិនខាតយើងឲ្យលុយទៅអ្នកលក់ហើយយើងយកថង់មកមិនខាតហើយពេលទៅអ្នកលក់មិនចំណេញមិនចំណេញថ្លៃថង់តែអាតាមទៅអាលុយដែលយើង pay ហ្នឹងគឺអត់បាន pay លើថ្លៃថង់ហ្នឹងទេគឺយើង pay ទៅលើអីវ៉ាន់យល់អត់អឺថ្លៃថង់ហ្នឹងគឺជាថង់គឺជាអ្វីដែលអ្នកលក់ក៏ដាំឲ្យយើងទេយល់ទេបន្តមកទៀតឥឡូវយើងសាកគិតមើលបើសិនថាយើងអត់យកថង់ហ្នឹងអត់យកថង់ហ្នឹងអ្នកលក់មិនសល់ថង់ហ្នឹងយល់ទេអញ្ចឹងបង្កើតបង្កើតឧទាហរណ៍យើងកើតយើងយកថង់ហ្នឹងអញ្ចឹងអ្នកលក់ត្រូវចំណាយពេលអត់ចំណាយថង់ផ្លាស្ទិកដើម្បីច្រកអីវ៉ាន់ឲ្យភ្ញៀវមួយថ្ងៃអស់មួយដុំមួយថ្ងៃអស់មួយដុំអាដល់ពេលទៅឧទាហរណ៍ថាបើយើងអត់យកថង់ហើយចាក់យើងចាប់ដើមកាត់បន្ថយគ្នាចាប់ដើមកាត់បន្ថយកាត់បន្ថយរហូតដល់សល់ពាក់កណ្ដាលន័យថាក្នុងមួយថ្ងៃអ្នកលក់ប្រើថង់ខ្ចប់ឲ្យភ្ញៀវអស់តាកន្លះដុំទេមានន័យកាត់បន្ថយពាក់កណ្ដាលនេះយើងថាគិតមើលតម្រូវការក្នុងទីផ្សារតម្រូវការក្នុងការប្រើប្រាស់ថង់អឺមួយតូបប្រើប្រាស់ថង់កន្លះដុំ100តូបប្រើប្រាស់ថង់អស់50ដុំអីចឹងទៅអញ្ចឹងកាលលើកមុនរោងចក្រក៏ផលិតមកដើម្បីតម្រូវទីផ្សារតម្រូវទីផ្សារកាលលើកមុនតម្រូវទីផ្សារគឺត្រូវផលិត100ដុំដើម្បីឲ្យ100តូបហើយមួយតូបមួយដុំប្រើក្នុងថ្ងៃនៅពេលដែលកាត់បន្ថយពាក់កណ្ដាលអញ្ចឹងន័យថារោងចក្រផលិតថង់ហ្នឹងគាត់ក៏ផលិតការផលិតរបស់គាត់ក៏ថយចុះដែរថយចុះពាក់កណ្ដាលទៅ100ដុំអាចសល់50ដុំដើម្បីផលិតដើម្បីមកផ្គត់ផ្គង់ក្នុងទីផ្សារអញ្ចឹងទៅចឹងហើយអាអាអាអ្វីដែលគាត់កាត់បន្ថយមកហ្នឹងគឺកាត់បន្ថយខ្លះកាត់បន្ថយក្នុងការប្រើប្រាស់រោងចក្រការប្រើប្រាស់គ្រឿងចក្រគ្រឿងចក្រក្នុងការផលិតវាធ្វើឲ្យមានផ្សែងពុលអីទៀតធ្វើឲ្យមានសម្លេងរំខានអាធ្វើឲ្យមានអីទៀតហ្នឹងវាតាក់ទងទៅលើឧស្ម័នផ្ទះកញ្ចក់ទៀតញ៉ាំពេលយើងកាត់បន្ថយគាត់តែយើងកាត់បន្ថយការប្រើប្រាស់ថង់ប៉ុណ្ណឹងណាវាអាចជួយទៅដល់ពិភពលោករបស់យើងទៀតយល់ទេអាហ្នឹងចាំបាច់ហេតុអីបានយើងត្រូវមានគំនិតគិតថាយើងអត់យកថង់ទៅខាតធ្វើចំណេញអ្នកលក់ទាំងណាទៅមិនមែនទេយើងត្រូវគិតឲ្យវាធំជាងហ្នឹងគិតដល់ពិភពលោកនេះមិនមែនគិតរឿងចំណេញខាតខ្លួនឯងហ្នឹងទេវាមិនចំណេញខាតអីរឿងប៉ុណ្ណឹងទេយល់ទេហើយអ្នកអត់គិតបែបស្រាប់ទៅដូចអាត្មានិយមឲ្យដល់ពេលគិតគិតតែពីផលប្រយោជន៍ខ្លួនឯងអត់គិតពីផលប្រយោជន៍ពិភពលោកយើងហ្នឹងយល់ទេអាហ្នឹងវាតាក់ទងរឿងដែរពេលនៅពេលដែលរោងចក្រកាត់បន្ថយការផលិតកាត់បន្ថយអញ្ចឹងទៅការបញ្ចេញឧស្ម័នផ្ទះកញ្ចក់តាក់ទងនឹងការបំពុលអាកាសអាតាក់ទងនឹងការបញ្ចេញនៅឧស្ម័នពុលផ្សេងៗក៏វាកាត់បន្ថយដែរអញ្ចឹងហើយឧទាហរណ៍កាលលើកមុនតាមធម្មតាឧទាហរណ៍ថាអឺពិភពលោកយើងអាចរស់នៅបន្តទៀតបានខ្ទង់100ឆ្នាំអីចឹងទៅតែដល់ពេលយើងកាត់បន្ថយពួកទាំងអស់កាត់បន្ថយពាក់កណ្ដាលអញ្ចឹងឧទាហរណ៍ពិភពលោកយើងអាចនៅបានដល់200ឆ្នាំអីចឹងទៅអាហ្នឹងវាវាវាជួយបន្តអាយុជីវិតរបស់ពិភពលោកយើងដែរតាក់ទងរឿងហ្នឹងហ៎កុំកុំអាហ្នឹងវាតាក់ទងរឿងរិះដែរដល់ពេលអញ្ចឹងកុំរិះពេកតាក់ទងរឿងហ្នឹងវាអត់មានន័យត្រូវគិតរឿងខាតចំណេញដល់ខាតចំណេញតិចតួចឲ្យធ្វើឲ្យប៉ះពាល់ផលប្រយោជន៍ធំយល់ទេអាហ្នឹងគួរគិតបន្តិចដែរ។